ច្រកព្រំដែនខេត្តបន្ទាយមានជ័យក្នុងមួយថ្ងៃមួយថ្ងៃអាចរកចំណូលថវិកាចូលរដ្ឋជាង1លានដុល្លារអាមេរិកអភិបាលខេត្តបន្ទាយមានជ័យបានថ្លែងថាចំណូលពន្ធគយដែលអាចទាញបានពីតាមច្រកព្រំដែននានាក្នុងខេត្តបន្ទាយមានជ័យរកដាក់ចូលក្នុងចំណូលជាតិបានប្រមាណពី 1.5 លានដុល្លារអាមេរិកក្នុងមួយថ្ងៃមួយថ្ងៃក្នុងសន្និសីទសារព័ត៌មានស្ដីពីភាពជោគជ័យក្នុងរយៈពេល5ឆ្នាំរបស់រដ្ឋបាលខេត្តបន្ទាយមានជ័យនៅថ្ងៃទី28ខែមីនាឆ្នាំ2023ឯកឧត្តមអ៊ុំរាត្រីបានមានប្រសាសន៍ថាដោយខេត្តនៅជាប់នឹងព្រំដែនប្រទេសថៃជាកត្តាអំណោយផលល្អដល់ការដោះដូរដឹកជញ្ជូនទំនិញការធ្វើពាណិជ្ជកម្មការធ្វើដំណើរចិញ្ចូលទេសចរការធ្វើកិច្ចសហប្រតិបត្តិការនឹងបានជួយជំរុញដល់កំណើនសេដ្ឋកិច្ចរបស់ខេត្តផងដែរឯកឧត្តមបានបន្តថាចកព្រំដែនខេត្តបន្ទាយមានជ័យក្នុងថ្ងៃខ្លះអាចប្រមូលពន្ធគយទៀបជាងច្រកខេត្តព្រះសីហនុនិងថ្ងៃខ្លះមានចំនួនច្រើនជាងដែលជាមធ្យមបានប្រមាណពី1លានទៅ1លានកន្លះដុល្លារអាមេរិកសម្រាប់ដាក់ចូលក្នុងចំណូលជាតិដែលនេះនៅមិនទាន់និយាយពីការប្រមូលចំណូលផ្ទៃក្នុងនោះទេឯកឧត្តមអភិបាលខេត្តបន្ទាយមានជ័យបានបន្តថាបច្ចុប្បន្នខេត្តបន្ទាយមានជ័យមានកសិផលមានសក្តានុពលជាច្រើនប្រភេទនាំទៅកាន់ប្រទេសថៃមានដូចជាដំឡូងមីម្ទេសក្រៀមអំពៅពោតក្រហមស្វាយចន្ទីនិងស្រូវជាដើមខណៈខេត្តបន្ទាយមានជ័យមានច្រកព្រំដែនធំៗមួយចំនួនដើម្បីធ្វើពាណិជ្ជកម្មនិងចិញ្ចូវឆ្លងដែនមានច្រកអន្តរជាតិប៉ោយប៉ែតច្រកស្ទឹងបត់ច្រកអូបៃជន់និងច្រកបឹងត្រកួនជាដើមឯកឧត្តមអភិបាលខេត្តបន្ទាយមានជ័យបានបន្ថែមថាចំពោះច្រកស្ទឹងបត់រហូតមកដល់ពេលនេះនៅមិនទាន់សម្រេចការសាងសង់នៅហេដ្ឋារចនាសម្ព័ន្ធបាន 100% នៅឡើយទេប៉ុន្តែដើម្បីជួយសម្រួលដល់ការដឹកទំនិញភាគីកម្ពុជានិងថៃក៏បានសម្រេចបើកច្រកនេះឲ្យមានការដឹកជញ្ជូនទំនិញឆ្លងដែនដើម្បីបញ្ជៀសការកកស្ទះនៅតាមច្រកផ្សេងទៀត